ក្រុមហ៊ុន Blackberry LTD បានប្រកាសនៅដើមសប្តាហ៍នេះថាខ្លួននឹងលក់បាតង់ដែលជាកޭដំណែប្រព័ន្ធទិន្នន័យទូរគមនាគមន៍ការផ្សាយសារនិងបច្ចេកវិទ្យា wireless នៅក្នុងតម្លៃ600លានដុល្លារអាមេរិកនៅក្នុងក្បំណងដើម្បីបងកើតទ្រព្យសម្បត្តិក្រុមហ៊ុនតាមរយៈបាតង់ យោងតាមរបាយការណ៍ចិញ្ចផ្សាយរបស់សារព័ត៌មាន Reuters នៅថ្ងៃទី2ខែកុម្ភៈឆ្នាំ2022បានឲ្យដឹងថាការលក់ប៉ាតង់ครั้งលើនេះគឺក្លូននឹងទទួលបានប្រាក់សិតចំនួន450លៀនដុល្លារអាមេរិកភ្លាមៗនិងកិច្ចសន្យាបង់ប្រាក់តាមក្រោយចំនួន150លៀនដុល្លារអាមេរិក BlackBerry LTD ໄດ້ត្រូវបានមហាជនស្គាល់ជាច្រើនតាមរយៈប៊ូតុងចុចខ្វតធីនិងកម្មវិធីផ្នែកចរចាកំសាន្ត BBM បានចាប់ផ្ដើមធ្លាក់ប្រជាប្រិយភាពនៅក្រៅឆ្នាំ2007រហូតស្ទើរតែបាត់មុខពីទីផ្សារទូរស័ព្ទប៉ុន្តែក្រុមហ៊ុន Canada មួយនេះគឺនៅតែអាចបន្តរស់បានតាមរយៈការកັນកាប់បាតង់ទូរស័ព្ទដ៏ជាច្រើនមិនចាញ់ក្រុមហ៊ុន Nokia នោះឡើយ ទូរស័ព្ទដៃរបស់ក្រុមហ៊ុន Pleakberry LTD ត្រូវបានគេទៅទួស្គាល់ថាមានសវត្ថិភាពខ្ពស់ដូចនេះហើយទៅមន្ត្រីរដ្ឋាភិបាលនៃបណ្ដាប្រទេសនៅអឺរ៉ុបរួមទាំងអាមេរិកត្រូវបានគេដំរើឲ្យប្រើប្រាស់ទូរស័ព្ទដៃដែលផលិតឡើងដោយក្រុមហ៊ុនមួយនេះ